បាទសួស្តីបងប្អូនអរគ្នាយើងវិលមកជួបគ្នានៅវីដេអូថ្មីបងប្អូនអរគ្នាអឺថ្ងៃនេះគឺសកម្មភាពរៀបចំឥដ្ឋជូនអតិថិជនបាទអឺចំនួន10ដុំ100ការ៉េបាទប៉ុន្តែចិត្តហ្នឹងគឺយើងដឹកឡានខ្លួនឯងបងប្អូនអរគ្នាបាទដឹកម្ដង4ដុំណាបាទបងប្អូនអរគ្នាអឺដូចខ្ញុំជំរាបជូនអញ្ចឹងថាឥដ្ឋ modern គឺជាប្រភេទឥដ្ឋមួយដែលសេវលុយហើយលក់មកនិយាយរួមទៅមួយឆ្នាំមួយឆ្នាំគឺរាប់ម៉ឺនការ៉េបងប្អូនបាទហើយមួយឆ្នាំដាក់ស៊ីម៉ងរាប់រយតោនបាទអញ្ចឹងបងប្អូនជាច្រើនដែលតែងតែ call សួរណាបងប្អូន comment សួរ call សួរហ្នឹងបងប្អូនខ្លះនៅតែសួរនៅតែមិនជឿមិនទុកចិត្តអញ្ចឹងណាប៉ុន្តែបងប្អូនអាចមើលពីសកម្មភាពរបស់ពួកយើងបានបងប្អូនអត់ជាការលេងសើចទេអត់ជាការបំភាន់ឬក៏បន្លំភ្នែកបងប្អូនអរគ្នាទេបាទនេះស្ទូចពិតពិតបងប្អូនអរគ្នាហើយអតិថិជនគឺសិតតែកក់បាទប្រជាជនបងប្អូនអរគ្នាអញ្ចឹងអតិថិជនមួយចំនួនគាត់កក់មុនក៏មានដែរអតិថិជនខ្លះក៏នៅស្រុកក្រៅគាត់កក់មុនអញ្ចឹងណាបាទនេះ ឥដ្ឋ modern តើតែបងប្អូនធ្វើសិនបានដឹងថាតើវាចំណេញបែបណាគុណភាពវាបែបណាហើយបើសិនជាបងប្អូនទាំងអស់គ្នាគ្រាន់តែ call សួរមើលវីដេអូបានតិចតិចអីចឹងអាហ្នឹងក៏បងប្អូនអត់ទាន់បានស៊ីជម្រៅជាមួយនឹង ឥដ្ឋ modern ទេបងប្អូនអរគ្នាបាទហើយខ្ញុំតាំងពីដើមមកដូចខ្ញុំជំរាបជូនអញ្ចឹងខ្ញុំអត់ជាការលេងសើចមកអតិថិជនទេ 100ការ៉េ ទាមទារតែភាពច្បាស់លាស់មកចាត់អតិថិជនក៏ដូចគ្នាដែរបងប្អូនទាំងអស់គ្នាដែលយកឥដ្ឋ modern យកទៅសាងសង់បងប្អូនដឹងពីអឺគុណភាពដឹងពីគុណតម្លៃរបស់ឥដ្ឋ modern ហើយបាទអញ្ចឹងសកម្មភាពទាំងអស់នេះមិនមែនគ្រាន់តែជាការស្ទូចអឺមកបន្លំបងប្អូនអរគ្នាថាមានអ្នកទិញតែប៉ុណ្្នឹងឯងគឺជាការពិតណាបងប្អូនអរគ្នាបាទខ្ញុំបញ្ជាក់ជូននៃឥដ្ឋ modern ខ្ញុំខ្ញុំនិយាយតាំងពីដើមគឺសិតតែមានអ្នកកក់បាទបងប្អូនមើលសកម្មភាពរបស់ខ្ញុំទៅហ្នឹងហើយបាទទោះបីជាសេដ្ឋកិច្ចលំបាកប៉ុណ្ណាប្រទេសជាតិលំបាកប៉ុណ្ណាក៏ឥដ្ឋ modern នៅតែលក់ចេញដោយសារអីបងប្អូនអរគ្នាគឺទាក់ទិនជាមួយទៅនឹងគុណតម្លៃរបស់ឥដ្ឋនេះបាទអ្នកមានចំណូលអឺទៀបមានចំណូលមធ្យមក៏អាចយកទៅសាងសង់បានដែរហើយបញ្ជាក់ជូនបងប្អូនអរគ្នាថាឥដ្ឋ modern វាមិនមែនជាបន្ទុកទេបងប្អូនអរគ្នាវាមិនមែនជាបន្ទុកសម្រាប់បងប្អូនអរគ្នាទេអានឹងខ្ញុំបញ្ជាក់ជូនបងប្អូនអរគ្នាអញ្ចឹងបាទហើយសិប្បកម្មរបស់យើងផលិតមកប្រមាណអស់ប៉ុណ្ណឹងហើយបងប្អូនបាទដាក់100មកដាច់200មកដាច់ហើយនៅក្នុងស្តុកសល់តិចតួចបំផុតបាទហើយបើសិនជាបងប្អូនអរគ្នាជឿមិនជឿបងប្អូនអាចមកមើលដល់ទីតាំងផ្ទាល់បានបាទមកមើលដល់ផ្ទាល់បានអញ្ចឹងជំរាបជូនបងប្អូនអរគ្នាដែលតែងតែ call សួរណា call សួរគិតមើលសិនបងប្អូនគិតមើលសិនក៏គិតទៅអានឹងដូចខ្ញុំជំរាបជូនវាជាសិទ្ធបាទហើយខ្ញុំអ្នករកស៊ីខ្ញុំមានសិទ្ធដូចគ្នាគឺមានសិទ្ធណែនាំបង្ហាញប្រាប់នៅផលិតផលរបស់ខ្ញុំហើយជាការទទួលខុសត្រូវរបស់ខ្ញុំដូចគ្នាបាទហើយបងប្អូនអរគ្នាគិតមើលបែបណាក៏បានដែរបាទប៉ុន្តែគាត់ថាបងប្អូនអរគ្នាខ្ញុំនិយាយមិនអាចគ្រាន់តែលួងលួងបញ្ចុះបញ្ចូលបងប្អូនអរគ្នាទេខ្ញុំនិយាយតាំងពីដើមបងប្អូនស្រឡាញ់ឥដ្ឋអីធ្វើឥដ្ឋហ្នឹងតែតែឥដ្ឋ modern វាអត់ជាបន្ទុកសម្រាប់អតិថិជនទេ100ការ៉េបងប្អូនអរគ្នាមកស៊ីម៉ង1តោន1តោន2 1តោន3 3ហ្នឹងអស់ច្រើនហើយអាហ្នឹងសម្រាប់ស៊ីម៉ងអូតស៊ីម៉ងខេណាអាហ្នឹងយកទៅរៀបហើយខ្សាច់ហ្នឹងបងប្អូនប្រើតែមួយឡានទេមួយឡាន5 5តោនហ្នឹង8គីប8គីបកន្លះហើយហ្នឹងអស់ហើយយើងប្រើអត់អស់ទេ100ការ៉េបាទហើយតម្លៃកម្លាំងពលកម្មក៏ដូចគ្នាដែរបងប្អូនអរគ្នាខុសពីឥដ្ឋបូកបាទវាអត់ដូចតម្លៃឥដ្ឋបូកទេឥដ្ឋនេះរៀបមកស្អាតបៀករងបាយថ្នាំមកស្អាតដូចគ្នាអញ្ចឹងណាបាទអញ្ចឹងបញ្ជាក់ជូនបងប្អូនអរគ្នាថាអឺបើសិនជាបងប្អូនអរគ្នាត្រូវការឥដ្ឋ modern នេះបងប្អូនមកមើលដល់ទីតាំងសិនមកបាទមកមើលឲ្យឃើញឥដ្ឋសិនទៅចាំទិញក៏បានដែរឬក៏ចាំកក់លុយក៏បានដែរបាទហើយជំរាបជូនបងប្អូនអរគ្នាតាំងពីដើមមកថាឥដ្ឋ modern មានតែអតិជនកក់បាទគឺអតិជនខ្លះគាត់នៅតែ call សួរគាត់នៅតែគិតសិនគាត់គិតទៅបងប្អូនខ្លះគាត់អត់ខ្វល់អីច្រើនទេបាទហើយខ្ញុំជំរាបជូនបងប្អូនបែបណាគឺសកម្មភាពគឺបែបហ្នឹងបងប្អូនអរគ្នាបាទនៅរដូវកាលនេះគឺជារដូវកាលមួយដែលបងប្អូនអរគ្នាសាងសង់ច្រើនតែចំពោះឥដ្ឋ modern ខ្ញុំជឿតាមពីដើមថាមិនចាំបាច់តារដូវកាលណាទេបាទព្រោះមានបងប្អូនច្រើនណាស់ដែលគាត់ឆ្ងល់ថាម៉េចក៏ឥដ្ឋនេះរៀបបដាលហាលភ្លៀងក៏អត់អីមានអ្នកឆ្ងល់ច្រើនបាទចង់រៀបកដាលជុះទៀតក៏អត់អីដែរបងប្អូនអរគ្នាសំខាន់កុំឲ្យតែល្ងាបាទសំខាន់គឺបងប្អូនអរគ្នារៀបហើយគឺយើងកូរបាយអចាក់ចូលក្នុងឥដ្ឋនោះទេអញ្ចឹងវាអត់មានអីត្រូវប៉ះពាល់ទេបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនដែលត្រូវការឥដ្ឋ modern បងប្អូនដែល call សួរ call អីហ្នឹងបងប្អូនគិតមើលសិនក៏បានដែរបើអត់ជឿអត់ទុកចិត្តមកមើលដល់ទីតាំងសិនមកមកឃើញឥដ្ឋសិនមកបាទ តែនឹងគឺខ្ញុំលើកទឹកចិត្តបែបហ្នឹងបើឃើញហើយស្រឡាញ់ជឿទុកចិត្ត បាទឃើញថាវាមាំគុណភាពវាល្អហើយតម្លៃក៏វាឲ្យលើសពីឥដ្ឋដទៃហ្នឹងគឺបងប្អូនអាចយកទៅធ្វើទៅបាទបើអត់ទេស្រឡាញ់ឥដ្ឋអីធ្វើឥដ្ឋហ្នឹងទៅហ្នឹងហើយគ្រាន់តែបញ្ជាក់ឥដ្ឋ modern គុណតម្លៃរបស់វាគឺខុសពីឥដ្ឋបូកបងប្អូនអរគ្នាបាទបើបងប្អូនចង់បូកធានាលេខ1 100លើ100បូកជាប់ជាងឥដ្ឋឥដ្ឋក្រហមអាហ្នឹងខ្ញុំហ៊ាននិយាយចឹងបាទជាប់ជាងឥដ្ឋបូកចង់និយាយចឹងណាចង់ប្រាប់បងប្អូនអរគ្នាចឹងហើយបើបិទការ៉ូបិទក្បាច់វិញបាទគឺធានាធានាជូនបងប្អូនអរគ្នាបាទអញ្ចឹងគឺគុណគុណតម្លៃរបស់ឥដ្ឋ modern គឺវាខ្លាំងណាស់បងប្អូនអរគ្នាហើយបើនិយាយពីមាំបាទធានាជូនបងប្អូនអរគ្នាបាទបងប្អូនអរគ្នាចង់ឲ្យធានាធានាបានបាទអត់ខ្លាចទេរកស៊ីតាំងពីដើមមកបងប្អូនអរគ្នាសំខាន់បងប្អូនយកឲ្យត្រូវយកទៅធ្វើនឹងឲ្យត្រូវទៅតាមស្តង់ដារអញ្ចឹងណាអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនអរគ្នាបងប្អូនត្រូវការឥដ្ឋតាក់ទងមកបាទអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយទៀតបាទអរគុណបងប្អូនអរគ្នាបាទជំរាបលា បានហើយតែអាមុខនោះទៅបានហើយអាមុខអាជើងក្រោយដាក់តែ3ដុំគ្រប់ហើយ3ដុំអីមួយដុំដាក់លោកទៅ2ដុំដាក់នោះគ្រប់ បាច់នេះបាច់បាច់ អត់ទេអានេះរឿងដាក់រានឡានអត់ទេ ឡានរយបាច់គិតកុំហ្នឹង អត់ទេធ្វើបុណ្យហើយយើងធ្វើបុណ្យទាំងអស់គ្នាអូអនាគតជាតិឲ្យខ្ពស់ដូចបលាំង ដល់ហើយចង់និយាយចឹង 30ការ៉េអីគ្រប់ហើយ30ការ៉េគ្រប់ហើយងាយងាយបានធ្វើបលាំងព្រះហើយណា ចឹងមកថាបាច់បាច់ចាំគិតអីចាំលើកដាក់លើដាក់ ហ្នឹងហើយ ដាក់នោះរួចគឺរួចទៅដាក់បើដាក់ទីនោះគឺ បានស៊ីហើយធ្វើមិនបានស៊ីបើវាស៊ីចំណីឲ្យយើងទៅស្ទុចនុយនុយនុយចលៀន បាទ នុយចលៀននុយអង្កែបអត់ស៊ី